រដ្ឋបាលខណ្ឌពោសែនជ័យថ្មីរងការចោទថាមិនប្រមចោះហត្ថលេខាលើលិខិតផ្ទេសិតដីធ្លីប្លង់ទុនរដ្ឋបាលខណ្ឌពោសែនជ័យបំភ្លឺដូចខាងក្រោមរដ្ឋបាលខណ្ឌពោសែនជ័យមានកិត្តិយសសូមជម្រាបជូនសាធារណជនមេត្តាជ្រាបថា ក្នុងប៉ុន្មានថ្ងៃនេះមានសារព ಾದ មាមមួយចំនួនបានធ្វើការផ្សព្វផ្សាយព័ត៌មានចោតប្រក annt មកលើលោកអភិបាលខណ្ឌពោធិ៍សែនជ័យថ្មីមិនប្រមចចោតហត្ថលេខាឲ្យលើលិខិតផ្ទេសិតដីធ្លីតួបីគឺមានការបងពុនប្រថាប់ត្រារួចហើយក្តីដែលជាហេតុធ្វើឲ្យពួកគាត់មិនអាចលក់ដូរបានឡើយរដ្ឋបាលខណ្ឌសូមធ្វើការបដិសេធនិងជំរាបជូនដល់សាធារណជនឲ្យបានជ្រាបថា រលកាផ្ទេសិតកាន់កាប់ដៃធ្លីឬផ្ទះប្លង់តុនការផ្ដោតសេវាប្រព្រឹត្តទៅជាធម្មតាតាមរយៈយន្តការច្រោះចិញ្ចោលតែមួយខណ្ឌលึกលែងតែការផ្ទេសិតកាន់កាប់ដៃធ្លីឬផ្ទះដែលមានបានកម្មសិទ្ធិប្លង់រឹង ដែលម្ចាស់កម្មសិទ្ធិកពុំបានធ្វើការបំបាយកបាដីជូនបងប្អូនប្រជាពលរដ្ឋឲ្យបានត្រឹមត្រូវតាមច្បាប់ដែលគ្រាន់តែធ្វើការលក់ដូរផ្ទេតាមរយៈលិខិតផ្ទេសិទ្ធិកันកាប់ដីឬផ្ទះនោះរដ្ឋបាលខណ្ឌនិងពុំចោះហត្ថលេខាជូនបានទេក្នុងករណីនេះសូមបងប្អូនសាធារណជនត្រូវរៀបចំធ្វើការលក់ដូរផ្ទេតាមការបំពេញបែបប័ណ្ណសូមទិញលក់បដាច់វិញទៅបំត្រឹមត្រូវតាមនីតិវិធីច្បាប់ដែលត្រូវបានទទួលការការពារតាមផ្លូវច្បាប់ ម្យ៉ាងទៀតដើម្បីការពៀផលប្រយោជន៍របស់បងប្អូនសាធារណជនពីជនខលខូចមួយចំនួនដែលអាចឆ្លៀតឱកាសយកបានកម្មសិទ្ធិប្លង់រឹងទៅដាក់ធ្វើការធានាឬបញ្ចាំដែលនឹងធ្វើឲ្យខូចផលប្រយោជន៍របស់បងប្អូនសាធារណជននាពេលអនាគតអាស្រ័យដោយបានជំរាបជូនខាងលើសូមសាធារណជនមេត្តាជ្រាបជាព័ត៌មាននិងឈប់ធ្វើការផ្សព្វផ្សាយព័ត៌មានដែលនាំឲ្យមានការភាន់ច្រឡំបន្តទៀត